step តារៀបការផ្អើលភ្លុកទឹកភ្លុកដីតែពេលនេះផេនខេកបានប្រកាសដំណឹងបែកបាក់ស្วามីព្រោះតែមូលហេតុដ៏សំខាន់មួយនេះនៅលើបណ្ដាញសង្គម Facebook របបដារាកំប្លែងនឹងជាពិធីការនៃផេនខេកបានបង្ហោសសាររូបភាពមួយសញ្ញត្តិរួមទាំងក្រុមសារមួយចំនួនដែលស្ដាញឲ្យឃើញថាស្วามីរបស់ផេនខេកកំពុងតែមានជនទី3ក្បត់ចិត្តរបស់នាងផេនខេកបានប្រឡយពាក្យថាប្រាំមួយឆ្នាំនៃចម្ងងស្នេហ៍របស់ខ្លួនបានខ្លាចជីការយល់សបទៅឲ្យដែលព្រមទាំងឲ្យស្วามីរបស់ខ្លួនទៅថែទួនអ្នកថ្មីទៅវិញយ៉ាងណាមិញសម្ណេរបស់ផេនខេកបានរៀបរាប់ឲ្យមហាជនស្រឡាំងកាំងថា ប្រាំមួយឆ្នាំនេះຕົកជាការយល់សបទៅចសង្ឃឹមថាអ្នកនឹងមើលថែអ្នកថ្មីឲបានល្អមិនកបត់គេដូចតែកបត់ខ្ញុំទេព្រោះមើលទៅអ្នកទាំងពីរស្រឡាញ់គ្នាខ្លាំងណាស់បញ្ជាក់មិនមែនសម្ដែងព្រោះមិនឹកស្មានហើយក៏ពិបាកដល់យកជាងរឿងខ្ញុំចម្ពាក់លុយគេទៀតកម្មវិធីនេះពិតជាធ្វើឲ្យមហាជនคลายចិត្តអាណិតដល់តារាសម្ដែង팬케 ක් ជាពុនពេជ្រគេនៅចាំបានថាតារាកំប្លែង នៅក្នុងក្រមយ៉ៈ THOM រុកនេះបានសម្រាប់ຈັດចោររោងការជាមួយនឹងស្វាមីកាលពីថ្ងៃទី9ខែមីនាឆ្នាំ2022កន្លងទៅនេះក្រុមនោះផងដែរបានខេកបានលើកឡើងថាខ្លួនជាមនុស្សកំពូលប្រចាំស្វាមីព្រោះតែស្វាមីមានរឿងរ៉ាវសង្ហាខ្លាំងអ៊ីចឹងហើយបានជានាងនាងមិនចង់របូតស្វាមីទៅដៃអ្នកដដីឡាយក៏ប៉ុន្តែផេនខេកថាតែក្រោយរៀបការហើយខ្លួនប្រហែលមិនប្រចាំទេចំណែកឯលោកឈិនវិឆ័យដែលជាស្វាមីក៏បានសារភាពផងដែរថា លោកន well, so ឹងស្រឡាញ់មើលថែអ្នកនាង팬케이크រហូតនឹងមិនកបត់ចិត្តឡើយបាទព្រមឹកជាទីមេត្រីអ្នកដែលគាត់តាមដានព័ត៌មានកំសានសិល្បៈប្រកាសជាបានដឹងអំពីការរៀបការរបស់អ្នកទាំងពីរណាបាទ팬케이크ដែលគាត់ជាភេទទី3កាលពីថ្ងៃទី9ខែមីនានឹងគឺបានប្រកាសចូលរួងកាហើយក៏មានកាសាតੋបាទអតិកតធមណាពីសํานាក់អ្នកសិល្បៈ បាទអ្នកគមត្រគាត់ជាអ្នកលុលេលបៃលបៃនោះគឺថាទៅចូលរួមបាទជាគេហៅថាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីដើម្បីញាំងបរិយាកាសនេះឲ្យកាន់តែអធិកអធមហើយក៏ជាសក្តិភាពមួយដែលបង្ហាញថាអ្នកទាំងពីរនឹងគឺបានបាទរៀបការជាផ្លូវការហើយនៅថ្ងៃទី9ហ្នឹង បាទពិតជាល្បីមួយប្រៅទៅរបស់គាត់ណាតោះនេះគឺមួយខែជាងថ្ងៃទី9លើថ្ងៃទី19មួយខែ10ថ្ងៃណាបងប្អូនណាបាទគឺគាត់បានប្រកាសពីដំណឹងប្រជានៃស្នេហារបស់គាត់តាយាណាមិញគឺមិនតន់មានការបកស្រាយពីខាងស្វាមីគាត់ទេពេលខ្លះអាចត្រូវការគេហៅថាឆ្លុះគ្នាឬក៏ការយល់ច្រឡំគ្នាឲ្យតិចតួចខាងផេនខេកគាត់បង្ហោះ តាមអារម្មណ៍របស់គាត់ដល់ខាំងមកឆាយ៉ាងទៅដល់ពេលអាចខាំងប្រុសគាត់ទៅលួងគាត់ទៅគេហៅថាយកចិត្តទុកដាក់អីវិញទៅអាចនឹងទៅគ្នាវិញគាត់ថាបាននៅបងប្អូនបាទហើយគាត់ក៏បញ្ជាក់ដែរថានេះជារឿងពិតមិនមែនជារឿងសំដែងទេបាទហើយវាពិបាកទៅទួលយកជាងអារឿងដែលគាត់ចិភាកលុយគេទៀតបាទព្រោះអារឿងចិភាកលុយគេអាហ្នឹងគឺព្រឹងរហតែបីសងគេទៅតែនេះរឿងស្នេហាបងប្អូនបាទมันអាចมันងាយនឹងបាទទទួលយកអ្នកថ្មីណាមកបាទមកចំនួនព្រាមព្រាមបានទេ បាទតាមពំមតែគេហៅថាកាត់ចិត្តពីរឿងហ្នឹងបានគឺយូរបន្តិចមិនមែនដូចជាពាក់លុយគេជាពាក់លុយគេរកតែលុយសងគេទៅវាហើយហើយបាទនេះមិនមិនមែនមានបញ្ហាស្នេហាស្រាប់បាយោអ្នកណាមកផ្សេងដើម្បីចំនួនភ្លាមភ្លាមហ្នឹងអត់អត់ងាយទេបាទអត់ងាយទេបាទអញ្ចឹងយើងនឹងរងចាំបន្តទៀតពេលខ្លះគាត់ដូចខ្ញុំនិយាយមិញណាពេលខ្លះគាត់ខឹងមកឆាវគាត់ប្រខោះនៅក្នុងបណ្ដាញសង្គមទៅតាមអារម្មណ៍កំហឹងរបស់គាត់អញ្ចឹងហ្នឹងណាតែដល់ពេលអាចស្វាមៃគាត់ មានការលួងលោមមានការគេហៅថាពិចារណាអំពីកំហុសរបស់គាត់ក៏សុំទោសឲ្យមួយពីរយ៉ាងទៅថាសន្យាយ៉ាងទៅអាចនឹងគាត់ត្រូវគ្នាវិញក៏ថាបានដែរបាទព្រោះយើងឃើញតារាប្រហែលខែមុននេះបាទប្រហែលជាមួយខែមុននេះដូចគ្នាដែរនេះគាត់ប្រកាសដំណឹងលែងគ្នានៅក្នុង Facebook អនដែរដល់ពេលហ្នឹងទៅត្រូវគ្នាវិញបាទស្ងាត់ស្ងាត់បាទមានអញ្ចឹងដែរណាបាទអរគុណណាស់បងប្អូនប្រិយមិត្តយើងមិនចង់ឲ្យគាត់ មានបញ្ហាទេបើគាត់ថានេះជាការលើកឡើងអំពីរឿងរ៉ាវខ្លះៗនៅក្នុងរឿងនេះតែប៉ុណ្ណោះមានការកោះឆ្កងក៏សមអស្ចារ្យផ្សំបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណឹងជုပ်គ្នាជាមួយនឹងព័ត៌មានក៏ដូចជារឿងរ៉ាវថ្មីថ្មីនៅវីដេអូបន្តបន្តទៀតសមអកុសល